ួយនៅមាត់ឆ្នេរគឺមានតែអូនហើយនឹងបងមានតែអូននឹងបងអូនបានប្រាប់មកថាសាក់មកធំលែថ្លៃព្រៀបដល់ចិត្តស្រីដែលកំពុងតែស្រឡាញ់បងបងក៏តែលឺអូននិយាយភ្លាមនៅក្នុងបេះដូងមកនេះលោតញាប់ណាស់ថ្លៃពេលដែលបានឮសំដីអូនតែមកវិញធ្វើដូចមិនអីហើយក៏ឆ្លើយប្រាប់អូនទៅវិញថាបងស្រឡាញ់អូនដូចតែគ្នានឹងណាជីវ៉ាមើលណោដួងតារារៀងនៅលើមេឃវាពិតជាស្អាតអស្ចារ្យដូចជាសំរស់ជីវ៉ាអូនស្អាតដូចជាទេពអសសរសនសាមក៏ធ្លាំងដែរហើយអូនយំកាន់តែជ្រៅហើយមានស្ងួនឆាំចុះគេងទៅគុំនៅយូរពេកមកខ្លាចអូនឈឺតែអូនបានប្រាប់មកថាយំនេះអូនគេងមិនលក់សំរួមតែអូនរំភើបណាពេលដែរអូនបាននៅក្បែរបងមិនអីទេអូនសងងំគេងទៅណាមានស្ងួនបើអូនគេងមិនលងចាំបងយកដៃអងអែខ្នងស្រីអូចាំបងយកដៃអងអែខ្នងស្រីតាមពិតទៅអត្តន័យចម្រៀងនៅក្នុងបទនេះវាគ្រាន់តែជារឿងអតីតកាលក៏ប៉ុន្តែខ្ញុំនឹងនាងបានបែកគ្នាយូរណាស់មកហើយ